សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Niche នេះគឺជាវីដេអូមួយដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីការប្រើប្រាស់ connectors ហ្នឹងខ្ញុំអត់ចង់បកប្រែជាភាសាខ្មែរប៉ុន្តែខ្ញុំជឿថាអ្នកទាំងអស់គ្នាយល់បើសិនជាខ្ញុំនិយាយប្រមាណពាក្យទៅអ្នកទាំងអស់គ្នានឹងដឹងថា connectors ហ្នឹងអីគេឧទាហរណ៍យើងទៅស្ដាប់គេនិទានរឿងយើងឃើញគេប្រើពាក្យថាការពីព្រេងនាយបន្ទាប់ពីពេលនោះមកភ្លាមចេញពីព្រឹត្តិការណ៍នោះនាពេលរសៀលនាពេលសូរិយាអស់ស្តង់កូតអីយ៉ាងណាអញ្ចឹងអាពាក្យទាំងអស់ហ្នឹងគេហៅវាថាជា connectors ហើយនៅក្នុងភាសាអង់គ្លេស connectors សំខាន់ដែរជាពិសេសនៅពេលដែលយើងសរសេរសាច់រឿងអញ្ចឹងឬក៏ពេលយើងទៅនិយាយទៅទានរឿងអីដែលខ្ញុំនិយាយជាភាសាខ្មែរអញ្ចឹងហើយដើម្បីឲ្យរឿងយើងវាមានមនោសញ្ចេតនានៅក្នុងហ្នឹងវាមានភាពរំជើបរំជួលអីចឹងណាយើងត្រូវចេះប្រើ connectors ហ្នឹងប្រើកាន់តែច្រើនអ្នកស្ដាប់យើងហ្នឹងគេងាយស្រួលយល់ឆាប់ចាប់បានសាច់រឿងរបស់យើងហើយគេដឹងថាយើងនិយាយដល់ណាដល់ណីអីចឹងទៅអញ្ចឹងឥឡូវនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នា connectors មួយចំនួនហើយសង្ឃឹមថាអ្នកទាំងអស់គ្នាយកវាទៅប្រើប្រាស់បានក្នុងការនិយាយឬក៏ការសរសេរឥឡូវនេះយើងទៅមើលមេរៀនរបស់យើងទាំងអស់គ្នា One morning afternoon or day on our holiday in France we decided to go for a short walk in the countryside គេថាពេលព្រឹកមួយពេលរសៀលមួយឬក៏ថ្ងៃមួយ one day នៅពេលដែលយើងមានវិស្សមការនៅប្រទេសបារាំងយើងបានសម្រេចចិត្តទៅដើរនៅតំបន់ជនបទមួយផ្លែតចឹងអ្នកឃើញនៅទីនេះអាពាក្យ one morning afternoon ឬ one day ហ្នឹង connector មួយឃើញទេហើយនឹងនិយាយពី beginning ចាប់ផ្ដើមសាច់រឿងរបស់យើង to begin with or first off it all started when we had breakfast and got ready for our walk គេថាជាដំបូងឬក៏ជាបឋមពាក្យហ្នឹងមានន័យអញ្ចឹងជាបឋមជាដំបូងហ្នឹងចឹងយើងមាន to start with first off ឬក៏ it all started when នេះអញ្ចឹងទៅចឹងប្រើមួយណាក៏បានដែរនៅនេះវិញគឺយើងនិយាយអំពី sequence the next thing we follow a set of red and white trail markers from our hotel to the Lot River គេថាបន្ទាប់មកឬក៏រឿងបន្ទាប់នោះចឹងអា the next thing ហ្នឹងអញ្ចឹងបន្ទាប់នេះគឺ sequence ដាប់ដោយហ្នឹងយើងបានដើរតាមអ្វីដែលគេដៅនៅលើផ្លូវដើរហ្នឹងដែលមានពណ៌ក្រហមហើយពណ៌សហ្នឹងដើរពី hotel របស់យើងរហូតទៅដល់កន្លែង Lot River ហ្នឹង Along the way we saw a sign pointing to a historical village on a hill overlooking the river គេថានៅតាមបណ្ដោយផ្លូវនោះចឹងគេ along the way តាមបណ្ដោយផ្លូវចឹងពី along ហ្នឹងគឺតាមបណ្ដោយយើងបានឃើញស្លាកសញ្ញាដែលបង្ហាញអំពីភូមិមួយដែលចាស់ហើយនៅលើជម្រាលភ្នំដែលមើលទៅឃើញទន្លេ then អានេះដូច next ចឹង we climb up and spend some time checking out the village យើងបានឡើងទៅលើភ្នំនោះហើយបានចំណាយពេលមួយចំនួនត្រួតពិនិត្យមើលភូមិនោះ in the meantime នៅក្នុងកំឡុងពេលនោះ in the meantime មានន័យអញ្ចឹង it had started to rain so we went into some shops គេថានៅក្នុងកំឡុងពេលនោះមេឃក៏បានចាប់ផ្ដើមភ្លៀងហើយពួកយើងក៏បានចូលទៅក្នុងហាងមួយចំនួន While we were looking around the rain stopped and we continue on our walk គេថាខណៈពេលដែលយើងកំពុងតែសម្លឹងមើលឆ្វេងស្ដាំមើលនេះមើលនោះអីចឹងទៅចឹងអាវ៉ាល់មានន័យចឹងខណៈពេលភ្លៀងក៏បានឈប់ហើយពួកយើងក៏បានបន្តដំណើរដើររបស់យើងទៀត sequence ទៀតហើយចឹង sequence មានច្រើនណា On the way we passed through another small village គេថានៅតាមផ្លូវនោះដែរយើងក៏បានដើរឆ្លងកាត់ភូមិតូចមួយទៀត We kept on walking but after a while we noticed that there were no more red and white trail markers គេថាពួកយើងបានបន្តដើរតទៅទៀតប៉ុន្តែអស់មួយរយៈពេលមកចឹង after a while ហ្នឹងមានន័យចន្លោះពេលណាមួយបើយើងចង់និយាយពេលខ្លីយើងប្រើ short while អញ្ចឹងពេលវែង a long while អញ្ចឹងចឹងក្រោយមកពេលមកពួកយើងបានចាប់អារម្មណ៍ថាលែងមានអាកំណត់ចំណាំដែលគេដាក់នៅលើផ្លូវហ្នឹងពណ៌សពណ៌ក្រហមហ្នឹងទៀតហើយ After that ឬក៏ afterward we decided to turn around and go back to the village គេថាបន្ទាប់មកយើងប្រើពាក្យ afterward ចឹងអាហ្នឹងដូច next ដូច so អញ្ចឹងពួកយើងក៏សម្រេចចិត្តដើរត្រឡប់ក្រោយហើយដើរទៅភូមិវិញនៅនេះ sequence ទៀតA few miles or kilometers later, we asked for directions at a farmhouse, but the woman said she didn't know of any trail leading back to our hotel. គេថាដើរអស់រយៈពេលប្រមាណម៉ាឬក៏ប្រមាណគីឡូក្រោយមក
ចឹងយើងអាចដាក់ចឹងថាយើងដើរអស់ប្រហែលម៉ោងអីមកចឹងទៅអាចប្រើ1គីឡូនោះឬក៏ប្រើម៉ោងក៏បានដែរ a few hours later 2-3ម៉ោងបន្ទាប់មក a few days later 2-3ថ្ងៃបន្ទាប់មកអីចឹងទៅពួកយើងបានសួររកទិសដៅនៅផ្ទះកសិដ្ឋានមួយប៉ុន្តែស្ត្រីនោះបាននិយាយថាគាត់អត់ស្គាល់ផ្លូវដើរត្រឡប់ទៅហូតែយើងវិញទេចឹងចប់ sequence ហ្នឹងមានប៉ុណ្ណឹងណាឥឡូវយើងចូលទៅមើល connector ផ្សេងទៀត connector នៅនេះគេដាក់ថា adding drama and information យើងបន្ថែមព័ត៌មានចូលទៅឬក៏បន្ថែមឲ្យមានចំណាប់អារម្មណ៍ឈុតឆាកល្ខោននេះចូលទៅ drama ដូចយើងនិយាយលើ Facebook ហ្នឹង drama ទៀតអញ្ចឹង all of a sudden ឬក៏ suddenly it started to rain again and only this time it started raining cats and dogs គេថាភ្លៀងនោះឬក៏រំពេចនោះមេឃក៏ចាប់ផ្ដើមភ្លៀងម្ដងទៀតប៉ុន្តែលើកនេះភ្លៀងធ្លាក់មកច្រើនខ្លាំងណាស់អញ្ចឹងអា rain cats and dogs ហ្នឹងមានតែភ្លៀងខ្លាំងមិនមែនភ្លៀងធ្លាក់ឆ្កែហើយឆ្មាចុះមកមែនទេ By the time we got to the village we were wet hungry and tired គេថានៅពេលដែលយើងទៅដល់ភូមិវិញគឺយើងទៅទឹកជោកឃ្លានហើយអស់កម្លាំងទៀត In fact as a matter of fact there was no taxi in the area either គេថាការពិតនៅទីនោះក៏អត់មានឡានតាក់ស៊ីអីដែរនៅតំបន់នោះ To top it off to make matters worse when we got to the village cafe they had finished serving lunch and all we could have was a cup of coffee គេថាកាន់តែអាក្រក់ជាងនឹងទៀតចា to top it off ហ្នឹងឬក៏ to make matters worse ហ្នឹងនៅពេលដែលយើងត្រឡប់ទៅដល់ហាងកាហ្វេវិញពួកគេបានឈប់បម្រើអាហារថ្ងៃត្រង់បាត់ទៅហើយអញ្ចឹងអ្វីដែលពួកយើងអាចទទួលបាននៅពេលនោះគ្រាន់តែកាហ្វេមួយពែង Unfortunately that day was a national holiday and there was no bus service គេថាជាអកុសលចឹង unfortunately អកុសលដល់ជារឿងល្អវិញគេប្រើពាក្យ fortunately ថ្ងៃនោះគឺជាថ្ងៃបុណ្យជាតិអញ្ចឹងអត់មានសេវាឡានក្រុងទៀតសាលាភាសាអង់គ្លេស Ednich នឹងមានវគ្គសិក្សាថ្មីនៅខែ4ហ្នឹងហើយខែ4ឆ្នាំ2021ហ្នឹងណាចឹងបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ចង់រៀននៅសាលាភាសាអង់គ្លេស Ednich អ្នកទាំងអស់គ្នាអាចតាក់ទងមកពួកយើងបានតាក់ទងធ្វើតេស្តចូលរៀនហើយជ្រើសរើសកម្មវិធីសិក្សាឲ្យត្រឹមត្រូវជាមួយនឹងគោលដៅនៃការសិក្សារបស់អ្នកទាំងអស់គ្នាយើងមានកម្មវិធីសិក្សា2ធំដែលមួយមានឈ្មោះថា GGEP Guaranteed General English Program ដែលកម្មវិធីហ្នឹងធានាថាអ្នកទាំងអស់គ្នារៀនចប់ទៅអ្នកគ្នាប្រឡងតេស្ត IELTS បានយ៉ាងហោចណាស់6កម្មវិធីមួយទៀតមានឈ្មោះថា EGC English for General Communication កម្មវិធីហ្នឹងជាលក្ខណៈភាសាអង់គ្លេសទូទៅដែរសម្រាប់អ្នកណាគេដែលត្រូវការភាសាអង់គ្លេសសម្រាប់ទំនាក់ទំនងជាលក្ខណៈទូទៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងអញ្ចឹងជ្រើសរើសកម្មវិធីសិក្សាត្រូវជាមួយនឹងគោលដៅរបស់អ្នកទាំងអស់គ្នាហើយរៀនទទួលបានលទ្ធផលអញ្ចឹងកុំភ្លេចណាបើចាប់អារម្មណ៍ចង់ចូលរៀនតាក់ទងទៅសាលាភាសាអង់គ្លេស Ednich ធ្វើតេស្តហើយចុះឈ្មោះចូលរៀន Luckily ឬក៏ fortunately as luck would have it the rain soon stopped and we continue on គេថាជាសំណាងអញ្ចឹង luckily ហើយ fortunately ឬក៏ as luck would have it ផ្ទុយពី unfortunately មិញភ្លៀងក៏បានឈប់ឆាប់ហ្នឹងហើយពួកយើងក៏បានបន្តដំណើរទៅទៀត Lucky for us we came to a sign pointing to the village where our hotel was located គេថាសំណាងដែរសម្រាប់ពួកយើងមកដល់ស្លាកសញ្ញាមួយដែលចោលប្រាប់យើងពីភូមិដែលសន្តាគារយើងនៅទីនោះ However it was 7 kilometers away and before we knew it it was already late afternoon គេថាប៉ុន្តែវាមានចម្ងាយ7គីឡូម៉ែត្រទៀតឯណោះហើយតម្រាំដែលយើងដឹងគឺវាដល់ថ្ងៃរៀងជ្រែរសៀលបាត់ទៅហើយ Frankly actually truthfully to tell you the truth we thought we were never going to find our way back before dark គេថាប្រាប់អ្នកឯងត្រង់ទៅចាពាក្យ frankly ហ្នឹងមានន័យអញ្ចឹងប្រាប់ត្រង់និយាយការពិតអីចឹងណាពួកយើងគិតថាពួកយើងនឹងមិនអាចរកផ្លូវឃើញត្រឡប់មកវិញហ្នឹងមុនពេលមេយ៉ាងណាទេ As it turned out we came to the river where at last we saw the red and white trail markers ប៉ុន្តែជាលទ្ធផលយើងបានត្រឡប់មកដល់ទន្លេដែលចុងបញ្ចប់ហ្នឹងយើងបានឃើញកំណត់សម្គាល់ពណ៌ក្រហមពណ៌សដែលគេដាក់នៅលើផ្លូវនោះវិញអញ្ចឹងអា drama information មានប៉ុណ្ណឹងហើយជាទូទៅអ្នកនរគ្នាដឹងហើយបើគេប្រាប់រឿងយើងច្រើនតែ add drama add information ហ្នឹងនៅកណ្ដាលនៃសាច់រឿងសាច់រឿងគោលយើងច្រើនតែដាក់ចំណុចហ្នឹងនៅនឹងនេះគឺ conclusion ចំណុចបញ្ចប់ Finally we made our way along the muddy river bank
គេថាចុងបញ្ចប់យើងបានព្យាយាមដើរតាមមាត់ទន្លេដែលមានភក់នឹង In the end we got back to our hotel just before dark and in time for dinner គេថាចុងបញ្ចប់ចឹង finally in the end នឹងស្តៀងទៅគ្នាណាយើងក៏បានដើរមកដល់ហូតែយើងវិញមុនពេលមេឃល្ងិតល្មមចឹងមុនពេលមេឃល្ងិត before dark អាល្មមនេះក៏នេះ and in time for dinner ហើយតាន់ពេលបាយល្ងាចទៀត To make a long story short we clean up had dinner and went to bed សរុបមកវិញឬនិយាយឲ្យខ្លីពួកយើងបានសម្អាតខ្លួនហើយញ៉ាំអាហារពេលល្ងាចហើយចូលទៅដេក The moral or lesson of the story is when you go on a walk in a foreign country never leave your hotel before a map គេថាសាច់រឿងហ្នឹងចង់បង្ហាញប្រាប់យើងថាចឹងដូចខ្មែរយើងចឹងយើងរៀនរឿងអីហើយយើងមិនសង្ខេបវិញថារឿងហ្នឹងគេចង់ប្រាប់ថាម៉េចហ្នឹងភាសាអង់គ្លេសគេប្រើពាក្យហ្នឹងគឺពេលដែលយើងដើរនៅប្រទេសបរទេសគឺយើងមិនត្រូវចេញពីសន្តាគាររបស់យើងដោយអត់យកផែនទីមកជាប់ខ្លួនទេ It just goes to show you that you should never leave your hotel before a map ចឹងអាពាក្យនេះដូចអាខាងលើនេះចឹងអត្ថន័យនេះសេដូចគ្នានេះឃើញទេចឹងគាត់ទៅសេបែបនេះក៏បានសេបែបខាងលើនេះក៏បានដែរចឹងចប់ហើយអ្នកទាំងអស់គ្នាមេរៀន connectors នឹងមានតែប៉ុណ្្នឹងទេហើយខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់ connectors នឹងច្រើនណាក្នុងការសរសេរក្នុងការនិយាយវានឹងជួយឲ្យការនិយាយការសរសេររបស់អ្នកទាំងអស់គ្នាមានលំដាប់លំដោយហើយគេងាយស្រួលយល់ទៀតហើយបើអ្នកទាំងអស់គ្នាចង់សាកថាខ្លួនឯងចេះប្រើ connectors នឹងច្បាស់ប៉ុណ្ណាអ្នកទាំងអស់គ្នាសាកសរសេរ 2-3 ប្រយោគក្រោមវីដេអូហ្នឹងមើលសរសេរហើយខ្ញុំនឹងចូលទៅអានចាំមើលត្រូវខុសអីចាំខ្ញុំជួយឲ្យយោបល់បើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បាន subscribe ទៅ post YouTube របស់សាលាភាសាអង់គ្លេស Ednich ដែលមានឈ្មោះថា Ednich School ទេអ្នកទាំងអស់គ្នាចូលទៅ post របស់យើងទៅហើយចុច subscribe នៅពេលដែលយើងមានវីដេអូមានថ្មីៗទៀតអ្នកទាំងអស់គ្នានឹងទទួលបានទេអរគុណច្រើនខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូមានក្រោយទៀត